ារមទាទៀមអត់កុំវាលកាលតោកំដៅព្រៃរងវេទនាហើយព្រួយស្លំរកមានអ្នកតាទៀតំថ្ងៃណារំចាំតោស្នាប់ទៅតែទៅប្រមើលើដាក់ក្នុងក្រោលដោយប្រឹងប្រញាប់កុំឲ្យយកទន់ងងឹតព្រៃស្នាប់ឃើញព្រៀងនំឆាប់ទន់ពេលនៅថ្ងៃអោព្រះអង្គI'm not a man.